អាឡូ ជំរាបសួរបង ចាខាងបងមានអីអាចឲ្យខាងបងជួយបានដែរបង? បាទបងចង់សួរពាក់ព័ន្ធនឹងពិធីបុណ្យចូលឆ្នាំចិនខាងមុខនេះតើ Isuzu មាន promotion ឬការផែនជូនអ្វីខ្លះអត់? ចាបងឥឡូវនៅខាងយើងកំពុងធ្វើការផ្ដល់ជូនជាច្រើនសម្រាប់រដូវកាលបុណ្យចូលឆ្នាំចិននេះហាក៏ចុះតម្លៃ20%ទៅលើគ្រឿងបន្លាស់ប្រភេទ D និង E 15%ទៅលើកញ្ចប់សេវាកម្ម A B C និង D 5%ទៅលើគ្រឿងបន្លាស់ប្រភេទ A B C និង15%បន្ថែមទៀតទៅលើថ្លៃពលកម្មលើសពីហ្នឹងក៏ធ្វើការត្រួតពិនិត្យទូទៅដោយឥតគិតថ្លៃផងដែរបងហេក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនខាងមុខនេះសម្រាប់បងបងដែលជាម្ចាស់រថយន្តដឹកទំនិញ Isuzu អាចធ្វើការនាំយករថយន្តបងបងមកទទួលយក promotion នៅមជ្ឈមណ្ឌលថែទាំនិងជួសជុលរថយន្តដឹកទំនិញ Isuzu ទាំងអស់គ្នាយើងខ្ញុំនឹងធ្វើការផ្ដល់ជូនការថែទាំយ៉ាងយកចិត្តទុកដាក់ជាមួយនឹងជាងជំនាញនិងគ្រឿងបន្លាស់សុទ្ធ100%បញ្ចុះតម្លៃ20%ភ្លាមភ្លាមទៅលើគ្រឿងបន្លាស់ប្រភេទ D និង E គ្រឿងបន្លាស់គុណភាពជប៉ុនតម្លៃកាន់តែពិសេសបញ្ចុះតម្លៃ5%ទៅលើគ្រឿងបន្លាស់ប្រភេទ A B និង C ធានាភាពជឿជាក់និងសុវត្ថិភាពពី Isuzu សុវត្ថិភាពផងចំណេញផងបញ្ចុះតម្លៃ15%ទៅលើកញ្ចប់សេវាកម្ម A B C និង D ពីអ្នកជំនាញ Isuzu ដើម្បីភាពជឿជាក់មិនត្រឹមតែបញ្ចុះតម្លៃទៅលើគ្រឿងបន្លាស់តែប៉ុណ្ណោះទេបញ្ចុះតម្លៃ15%បន្ថែមទៀតទៅលើថ្លៃពលកម្មនិងទទួលបានការត្រួតពិនិត្យទូទៅដោយឥតគិតថ្លៃថែមទៀតផងគុំបង្អង់យូអាំងប៉ា promotion ពិសេសនេះកំពុងរងចាំបងបងនៅមជ្ឈមណ្ឌលថែទាំនិងជួសជុលរថយន្តដឹកទំនិញ Isuzu ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវវ៉េងស្រេងជាប់វង់ចាក់ដំឡើងម៉ូតូ Honda មកមុនហេងមុន Isuzu រីករាយនឹងបម្រើសេវាកម្មជូនបងបងជានិច្ចកញ្ចប់ promotion នេះនឹងធ្វើការផ្ដល់ជូនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2026នេះតែប៉ុណ្ណោះប្រញាប់នាំយករថយន្តរបស់លោកអ្នកមកឥឡូវនេះដើម្បីទទួលបានលាភជ័យនិងសុខសុវត្ថិភាពរាល់ការដឹកជញ្ជូន។